ជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីរាប់អានបាទនៅថ្ងៃនេះខ្ញុំសូមជូននៅរឿងព្រេងខ្មែរមួយដែលមានចំណងជើងថារឿងចៅផ្កាប់ត្រឡោកកាលពីព្រេងនាយមានសទ្ធិប្តីប្រពន្ធមានកូនក្រមុំមួយនាក់រូបឆោមល្អណាស់ពួកកំឡោះជាច្រើនស្ម័គ្រចិត្តស្រឡាញ់បានប្រាប់មេដាបេដាឲ្យចូលទៅដណ្ដឹងកូនក្រមុំមហាសទ្ធិនោះក៏ព្រមឲ្យឥតប្រកែកតែមានធ្វើខសន្យាថាបើកំឡោះឈ្មោះណាចង់បានត្រូវសង់ផ្ទះ4ល្វែងតែមួយថ្ងៃឲ្យហើយបើធ្វើមិនហើយសិទ្ធិនោះផ្ដាច់មិនឲ្យកូនក្រមុំទេកំឡោះដតៃប៉ុន្មានខូចខាតចំនួនជាច្រើនអ្នកដោយធ្វើផ្ទះមួយថ្ងៃមិនហើយសិទ្ធិក៏ផ្ដាច់មិនឲ្យកូនក្រមុំខណៈនោះមានកំឡោះម្នាក់ជាអ្នកមានគំនិតមានអបាយកលប្រាជ្ញាឈ្មោះថាចៅផ្កាប់ត្រឡោកជាកូនអ្នកមានក្រាន់បើបានសុំប្រាក់មេដាបេដាយកទៅទិញឈើលបធ្វើផ្ទះប្រងព្រៀបគ្រប់ប្រដាប់ជាស្រេចរួចកោសរុះខាត់ត្រឡោកមួយយ៉ាងស្អាតហើយប្រាប់មេដាបេដាឲ្យទៅដណ្ដឹងកូនក្រមុំមហាសិទ្ធិនោះឯមេដាបេដាក៏ទិញផ្លែឈើមើលឈើបានច្រើនតុកហើយពងញាតសម្ដានឲ្យជួយកាន់ចំនួននោះទៅដល់ផ្ទះមហាសិទ្ធិលើកដៃជម្រាបថាខ្ញុំបាទនាងខ្ញុំសូមដណ្ដឹងកូនក្រមុំលោកសំគមនឹងកូនប្រុសកំឡោះខ្ញុំបាទនាងខ្ញុំទោះបីខុសត្រូវសូមលោកមហាសិទ្ធិអភ័យទោសសូមឲ្យបានជាសាច់សម្ដានស្ពានមេត្រីរៀងទៅសិទ្ធិទាំងប្តីប្រពន្ធស្ដាប់ហើយឆ្លើយថាយើងឥតប្រកែកថាអ្វីទេអ្នកតែថាថ្ងៃស្អែកនេះអ្នកធ្វើផ្ទះ5ល្វែងឲ្យហើយស្រេចបើធ្វើមិនហើយយើងនឹងផ្ដាច់មិនឲ្យកូនក្រមុំទេមេដាបេដាចៅផ្កាប់ត្រឡោកឮហើយជម្រាបថាបើកូនខ្ញុំធ្វើផ្ទះធ្វើថ្ងៃស្អែកនេះមិនហើយស្រេចទេសូមលោកសិទ្ធិផ្ដាច់កូនក្រមុំលោកចុះចំនួនប៉ុន្មានតុកនេះខ្ញុំបាទនាងខ្ញុំក៏សុខចិត្តជូនលោកទាំងអស់ឥតគិតយកថ្លៃពីលោកឡើយហើយជូនចំនួនទាំងអស់ទៅសិទ្ធិសិទ្ធិក៏ឲ្យខ្ញុំកំដរលើកទៅផ្ទេទុកពេញមួយល្វែងផ្ទះហើយយកសម្បកទុកថាសមកឲ្យវិញមេដាបេដាចៅផ្កាប់ត្រឡោកទទួលទុកថាសគ្រប់ចំនួនហើយក៏សំពះលាមហាសិទ្ធិនាំគ្នាត្រឡប់មកផ្ទះវិញក្រោយមកមហាសិទ្ធិនិងប្រពន្ធនាំគ្នាទៅមើលចំនួននៅលើផ្ទះឃើញសុទ្ធតែផ្លែឈើមានតម្លៃផ្លៃផ្លែកពីប្រទេសឆ្ងាយខ្លះនៅស្រុកអាយខ្លះសិទ្ធិក៏ញញឹមញាក់មុខដាក់ប្រពន្ធថាចំនួននេះយើងមកជាបានស៊ីទទេទៀតហើយចំណែកមេដាបេដាចៅផ្កាប់ត្រឡោកទៅដល់ផ្ទះក៏និយាយប្រាប់កូនថាសិទ្ធិព្រមឲ្យហើយតែគេថាឲ្យកូនធ្វើផ្ទះនៅក្នុងថ្ងៃស្អែកនេះឲ្យហើយស្រេចចៅផ្កាប់ត្រឡោកឬមេដាបេដានិយាយប្រាប់ដូច្នោះមានចិត្តត្រេកអរណាស់ជម្រាបមេដាបេដាថាលោកម៉ែលោកឪកុំព្រួយបារម្ភមកជាបានដូចគំនិតដែលកូនគិតទុកពីថ្ងៃមុនហើយចៅផ្កាប់ត្រឡោកក៏ទៅនិយាយពឹងបងប្អូនអ្នកចេះការជាងផ្ទះបានច្រើនគ្នាឲ្យគេជួយសង់ផ្ទះតែក្នុងថ្ងៃស្អែកនេះឲ្យហើយបងប្អូនគេជួយទាំងអស់គ្នាហើយចៅកាប់ត្រឡោកត្រឡប់មកផ្ទះស្លៀកពាក់តែងខ្លួនស្អាតបាតប
ឹងកំឡោះផងគ្នាឲ្យជូនទៅផ្ទះសិទ្ធីនោះលូនឡើងទៅដល់លើផ្ទះសិទ្ធីសួរថាចៅឯងមកមានការអ្វីចៅផ្កាប់ត្រឡោកលុតជង្គង់ប្រណម្យជម្រាបថាម៉ែឪពុកបានប្រើខ្ញុំបាទជាកូនឲ្យមកសូមក្រាបប្រណិតបត្តិលោកឪពុកអ្នកម្ដាយសូមទៀនប្រាប់ទីកន្លែងត្រង់ណាឲ្យទៀនខ្ញុំបាទនឹងសង់ផ្ទះខ្ញុំបាទនឹងអាលទៅចាប់ការធ្វើក្រែងមិនហើយជូនលោកឪពុកលោកម្ដាយនៅវេលាថ្ងៃស្អែកនេះសិទ្ធីទាំងប្ដីប្រពន្ធគុណមើលរូបរកពីចៅផ្កាប់ត្រឡោកនឹកសរសើរក្នុងចិត្តថាកូនប្រសាអញគ្រាន់បើដែរតែមកជាខូចខាតចំនួនដូចអ្នកមុនមុនទៀតហើយហើយសិទ្ធីប្រាប់ទីកន្លែងឲ្យសង់នៅខាងជើងឆ្ងាយពីផ្ទះធំចំនួន5យាមចៅផ្កាប់ត្រឡោកបានឮសិទ្ធីប្រាប់ហើយក៏ក្រាបសំពះលានាំគ្នាត្រឡប់ទៅផ្ទះវិញលុះទៅដល់ប្រមូលបងប្អូនជួបជុំយកគ្រឿងផ្ទះដែលធ្ងន់ធ្ងន់ផ្ទុកនឹងរទេះស្រាច់ពីយប់របស់ណាលមមលីសែងក៏ចាត់ចែងគូផ្គងដាក់មុខគ្នាស្រាច់លុះព្រឹកឡើងខ្លះដឹកនឹងរទេះខ្លះលីសែងទៅដល់ផ្ទះសិទ្ធីខ្លះកាប់ដីខ្លះជីករណ្ដៅសសរតាមខ្នាតទំហំផ្ទះ5ល្វែងខំធ្វើស្រុកគ្នាមិនឈប់ឈប់តែពេលបរិភពបាយបរិភពរួចនាំគ្នាធ្វើទៀតតរតែធ្វើហើយស្រេចនៅក្នុងវេលាថ្ងៃនោះរួចចៅផ្កាប់ត្រឡោកឡើងទៅលុតជង្គង់សំពះជូនផ្ទះមហាសិទ្ធីជាមេដាបេដាក្មេកហើយនាំគ្នាត្រឡប់ទៅផ្ទះវិញលុះដល់ថ្ងៃខែបានរឹកល្អមេដាបេដាទាំងពីរខាងក៏រៀបវិហារមង្គលការកូនរួចស្រេចឯចៅផ្កាប់ត្រឡោកលាក់តែត្រឡោកនោះមិនអោយនរណាឃើញសោះដល់ពេលយប់រៀបសំដំណេករួចហើយក៏ដេកនៅក្នុងផ្ទះជាមួយគ្នាចៅផ្កាប់ត្រឡោកយកត្រឡោកនោះទៅផ្កាប់ក្របពីលើបងស្វះពីរួចស្លៀកសំពត់ចងក្បិនប្រយ័ត្នមិនអោយត្រឡោកធ្លាក់បានហើយដេកឃ្លាតពីប្រពន្ធធ្វើកិរិយាសងំមិនបានពាល់ដល់ចុងដៃចុងជើងភរិយានោះឡើយប្រើអបាយយ៉ាងនេះអត់ធន់បាន3យប់យប់ក្រោយទៀតនាងភរិយានោះរសាប់រសល់ខ្វល់ចិត្តគិតសង្ស័យថាប្តីអញនេះដេកជាមួយគ្នាយូរយប់ហើយគាត់ធ្វើប្រងើយកន្តើយហាក់ដូចជាគ្មានត្រូវការនឹងអញសោះគាត់ខ្ទើយឬខ្សែលឹងគិតក្នុងចិត្តដូច្នោះហើយក៏ចង់ដឹងប្រថុយលបលុកស្ទាបមើលឲ្យច្បាស់ចៅផ្កាប់ត្រឡោកដេកពុំលក់ទេតែធ្វើជាស្រមុកខលខលនាងប្រពន្ធនោះលុកដៃស្ទាបត្រង់ពងស្វានោះពន់ទៅលើត្រឡោកផ្កាប់រលិញនិលដកដៃមកវិញគិតថាប្តីអញនេះនឹងថាខ្ទើយឬខ្សែលឹងក៏មិនមែនសន្តានហាក់ដូចជាភេទស្រីតែពោះគ្មានប្រឡាយគួរឲ្យឆ្ងល់ណាស់លុះព្រឹកឡើងខ្សឹបប្រាក់ម្ដាយតាមដំណើរដែលលបស្ទាបប្ដីសពគ្រប់ម្ដាយឮហើយដកដង្ហើមធំថាអោកូនអញអើយបានប្ដីអ្វីក៏មិនដូចបរោះទាំងពួងហើយនឹកបន្ទោសកូនប្រសាប្រុសនោះថាបើវាគ្មានប្រដាប់ដូចប្រុសទាំងពួងទេហេតុម្ដេចក៏ស្រឡាញ់កូនអញម្លេះគិតហើយប្រាប់សិទ្ធីជាប្ដីតាមដំណើរកូនស្រីប្រាប់សពគ្រប់សិទ្ធីស្ដាប់ហើយគិតថាបើអញនិយាយខ្លាំងខ្មាស់អ្នកចិត្តខាង
ហើយនិយាយខ្សឹបខ្សៀវតែពីអ្នកប្តីប្រពន្ធថាកូនប្រសាយើងនេះវាគ្រាន់បើដែរណាហើយគេអើយអាណិតវាឲ្យប្រាក់ផុសតាងបណ្ណាការនឹងថ្លៃផ្ទះ1500ណែនឲ្យវាហើយប្រាប់វាឲ្យទៅម៉ែឲ្យវាវិញចុះគិតព្រមគ្នាហើយហៅកូនប្រសាថាជីឯងមកនេះចៅផ្កាប្រឡោកឬសិទ្ធីឪពុកក្មេកហៅខ្លួនហើយក៏ទៅអង្គុយចិត្តសំពះសិទ្ធីសិទ្ធីប្រាប់ថាឯងហាក់ដូចជាមិនស្រឡាញ់កូនអញសោះណាហើយចុះអញឲ្យប្រាក់1500ណែនឯងយកទៅផ្ទះឪពុកម្ដាយឯងវិញចុះរួចក៏រាប់ប្រាក់ប្រគល់ឲ្យគ្រប់ចំនួនចៅផ្កាប់ប្រឡោកទទួលយកប្រាក់ហើយជម្រាបថាលោកឪពុកខ្ញុំបាទសូមហឹបធំមួយដាក់ប្រាក់យកទៅឲ្យដល់ផ្ទះខ្ញុំបាទផងសិទ្ធីក៏ឲ្យហឹបដាក់ប្រាក់ចាត់បាវព្រាវឲ្យសែងយកតាមចៅផ្កាប់ត្រឡោកទៅដល់ផ្ទះហើយជូនប្រាក់1500ណែននៅក្នុងហឹបទៅឲ្យមាតាបិតាជម្រាបរឿងសពគ្រប់ប្រាប់ក៏ត្រឡប់មកផ្ទះសិទ្ធីវិញលោកដល់ហើយចៅផ្កាប់ត្រឡោកធ្វើរកកិរិយាសញ្ចឹបសញ្ចឹងហាក់ដូចជាមានរកពីអាឡោះអាឡៃសិទ្ធីនិងភរិយានោះពន់ពេកសិទ្ធីឃើញហើយសួរថាឯងអញឲ្យប្រាក់ទៅផ្ទះម៉ែឪឯងវិញហើយហេតុម្ដេចក៏មិនទៅចៅផ្កាប់ត្រឡោកឆ្លើយជំរាបសិទ្ធីថាខ្ញុំបាទរលឹកអាឡោះអាឡៃលោកម៉ែលោកឪនិងនាងជាភរិយាខ្លាំងណាស់សូមនៅទទួលទានដំណេកតែមួយយប់នេះទៀតព្រឹកឡើងខ្ញុំបាទសូមប្រណិតបាត់លាទៅផ្ទះវិញសិទ្ធីប្តីប្រពន្ធនិយាយគ្នាថាយើងឲ្យវាដេកមួយយប់ទៀតចុះវាមិនទាន់ជាអ្វីទេដូចជាដេកជាមួយនឹងប្រុសផងគ្នាលុះពេលយប់បរិភពបាយរួចចៅផ្កាប់ត្រឡោកក៏ចូលទៅដេកជាមួយនឹងភរិយាត្រឡោកនៅផ្ងារដដែលដល់យប់ជ្រៅនាងភរិយាគិតថាយប់ស្អែកនេះប្តីអញទៅនៅផ្ទះវិញហើយអញចង់ស្ទាបសង្កេតឲ្យច្បាស់ឯចៅផ្កាប់ត្រឡោកដេកផ្ងារដេកពំលក់ព្រោះកើតដំរេកខ្លាំងដូចជាគេទូលត្រឡោកនាងភរិយានោះលូកដៃទៅប៉ះត្រឡោកត្រឡោកធ្លាក់លឺសូខ្វាស់ចៅផ្កាប់ត្រឡោកក៏ងាកផាំងចូលទៅរួមរស់នឹងនាងភរិយានោះដោយកម្លាំងដ៏ខ្លាំងក្លាលុះព្រឹកឡើងនាងនោះនិយាយជំរាបម្ដាយម៉ែអើយបើប្តីខ្ញុំលាទៅផ្ទះវិញសូមម៉ែអាណិតកូនខាត់កុំឲ្យគាត់ទៅមេដាសង្ស័យណាស់សួរកូនកូននិយាយខ្សឹបជំរាបមេដាថាម៉ែប្តីខ្ញុំគាត់មានប្រដាប់ដូចប្រុសទាំងពួងមិនមែនជាខ្ទើយទេម្ដាយដឹងចិត្តកូនក៏ខ្សឹបជំរាបសិទ្ធីជាប្តីដោយស្ងាត់ថាកូនយើងទាំងពីរវាត្រូវចិត្តវាហើយសិទ្ធីឮភរិយានិយាយប្រាប់រឿងកូនសពគ្រប់ក៏តបថាកាលមុនឯងនិយាយប្រាប់អញអញក៏ជឿថាពិតមែនអញបានសងថ្លៃផុសតាបណ្ដាការនិងថ្លៃផ្ទះ1500ណែនឲ្យទៅវាឥឡូវថាកូនប្រសាយើងមានប្រដាប់ដូចបុរសទាំងពួងហើយចុះឯងអើយបើត្រូវចិត្តគ្នាវាហើយត្រ
្រាក់ដែលយើងឲ្យកូនប្រសានោះដូចជាឲ្យទៅកូនយើងទេប្តីប្រពន្ធវាមានក្រជាមួយគ្នាចុះហើយសិទ្ធីក៏ស្ងៀមស្ងាត់រាប់អានជាកូនតរៀងទៅលោកដល់សិទ្ធីប្តីនិងភរិយាចាស់ជរាទទួលមរណភាពទៅវេលាណាស្ដាច់ក្នុងព្រះនគរនោះទ្រង់ព្រះមេត្តាប្រោសតាំងចៅផ្កាប់ត្រឡោកនិងភរិយាឲ្យធ្វើជាសិទ្ធីតាំងបិតាលុះអស់ជីវិតបាទពុកម៉ែបងប្អូនរឿងចៅផ្កាប់ត្រឡោកក៏សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសិនខ្ញុំបាទសូមអរគុណរកការតាមដាននិងទស្សនាហើយក៏សូមធ្វើការអភ័យទោសរកកំហុសខុសឆ្គងដែលធ្វើការអធិប្បាយទៅមានភាពលាលួលដល់ប្រការណាមួយខ្ញុំបាទក៏សូមអរគុណដល់ពុកម៉ែបងប្អូនរកការជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីតាមដានព័ត៌មានក៏ដូចជាវីដេអូជាច្រើនទៀតផងដែរខ្ញុំបាទសូមអរគុណសូមគោរពលា